រឿងធំហើយស្នងការនគរបាលរាជធានីភ្នំពេញលោកឧត្តមសេនីយ៍ឯកសរថេតបញ្ជាឲ្យស្រាវជ្រាវរោគប៉ូលីសដែលកាងជនជាតិចិនបង្កគ្រោះថ្នាក់ចរាចរណ៍និងរោគគ្រឿងមេប៉ោះចាក់ទៅមុខបងប្អូនជាទីគោរពរាប់អានតាមរយៈវីដេអូដែលបានបង្ហាញបាររយៈពេលជាង3.1 ម៉ោងដែលបានបង្ហាញអំពីបរិសុទ្ធមួយរូបបាពាក់អាវយឺតជាមន្ត្រីនគរបាលហើយអះអាងថាខ្លួននឹងមានសាក់ធំជាងបាលោកមេប៉ោះបាទស្របពេលដែលលោកមេប៉ោះមកសម្របសម្រួលបើរឿងគ្រោះថ្នាក់ចរាចរណ៍រវាងរថយន្តធុនដ្រាននិងរថយន្ត Highlander ដែលបានប៉ះពាលបន្តិចបន្តួចធ្វើឲ្យរថយន្ត Highlander កំពិតបើកាងខាងក្រោយបន្តិចហើយនៅក្នុងនោះផងដែរស្រាប់តែការអះអាងមួយបាទនៅក្នុងវីដេអូបានលើកឡើងថាបុរសជាអ្នកពាក់អាវយឺតបាទបានកាងជន់ជិតចិនមិនត្រឹមតែប៉ុណ្ណោះគាត់បានប្រើប្រាស់បាទក៏ដូចជាអះអាងថាខ្លួននឹងមានទួលនីតិធំជាងមេប៉ោះបាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like លោកឧត្តមសេនីយ៍ឯកសរថេនអគ្គស្នងការនគរបាលជាតិនិងជាស្នងការនគរបាលរាជធានីភ្នំពេញបានបញ្ជាឲ្យស្រាវជ្រាវរោគបុគ្គលមួយក្រុមដែលអះអាងថាបាទខ្លួននឹងជាមកជាមន្ត្រីនគរបាលជាន់ខ្ពស់របស់ក្រសួងមហាផ្ទៃនឹងបានចេញមកដោះស្រាយករណីគ្រោះថ្នាក់ចរាចរណ៍រវាងរថយន្តជនជាតិចិនជាមួយនឹងរថយន្តរបស់មន្ត្រីសណ្ដាប់ធ្នាប់ខណ្ឌដូនពេញរាជធានីភ្នំពេញនៅយប់ថ្ងៃទី13ខែធ្នូឆ្នាំ2020នៅចំណុចមុខសន្តាគារកម្ពុជាណាស្ថិតនៅក្នុងសង្កាត់ចតុមុខខណ្ឌដូនពេញរាជធានីភ្នំពេញនគរបាលមួយក្រុមនោះដែលមានគ្នាប្រមាណជា4ទៅ5នាក់ក៏បានប៉ះទង្គិចពាក្យសម្ដីជាមួយនឹងលោកឧត្តមសេនីយ៍ឯកពេជ្របាទសឹមធីរ័ត្ននាយប៉ោះបាទស្ដីទីនៃប៉ោះនគរបាលរដ្ឋបាលសង្កាត់ចតុមុខផងដែរដែលកំពុងតែដឹកនាំមន្ត្រីអន្តរាគមន៍សម្របសម្រួលករណីគ្រោះថ្នាក់ចរាចរណ៍រឿងនេះលោកឧត្តមសេនីយ៍ឯកស្ថានសុកសីហាអ្នកនាំពាក្យស្នងការនគរបាលរាជធានីភ្នំពេញបានប្រាប់បណ្ដាញសារព័ត៌មានឲ្យដឹងនៅរសៀលថ្ងៃទី14ខែធ្នូឆ្នាំ2020ថាលោកឧត្តមសេនីយ៍សថេតបានបញ្ជាឲ្យស្រាវជ្រាវលើករណីនេះដើម្បីដឹងច្បាស់ថាតើនគរបាលមួយក្រុមនេះបាទគឺនៅអង្គភាពណាលោកសានសុកសីហាលោកបានបញ្ជាក់យ៉ាងដូចនេះថាយើងកំពុងតែស្រាវជ្រាវលើករណីនេះព្រោះយើងមិនទាន់ដឹងច្បាស់ថាពួកគាត់នៅអង្គភាពណានោះទេហើយគួរជម្រាបផងដែរថាដើមចមនៃហេតុការណ៍នេះគឺដំបូងឡើយគឺមានជនជាតិចិនមួយក្រុមបានបើករថយន្តម៉ាធុនដ្រាពណ៌ប្រផេះពាក់ស្លាកលេខភ្នំពេញ PBG 66-15បានប៉ះជាមួយនឹងរថយន្តមួយគ្រឿង Mark Highlander ពណ៌ទឹកប្រាក់ពាក់ស្លាកលេខ PQ ភ្នំពេញ PQ40-84ដែលជាកម្មសិទ្ធិរបស់មន្ត្រីសណ្ដាប់ធ្នាប់ខណ្ឌដូនពេញក្រោយពីកាត់ហេតុមន្ត្រីនគរបាលមូលដ្ឋានដឹកនាំដោយលោកឧត្តមសេនីយ៍ឯកបាទសឹមពេជ្រសឹមធីរ័ត្នលោកនាយប៉ោបាទស្ដីទីនៃប៉ុស្តិ៍នគរបាលសង្កាត់ចតុមុខបានចុះទៅដល់និងសម្របសម្រួលដើម្បីបញ្ចប់រឿងព្រោះយល់ថាខូចខាតនិងបបំណងមិនចង់ឲ្យមានរឿងវែងឆ្ងាយនោះពេលកំពុងតែសម្របសម្រួលស្រាប់តែមានលេចមុខបាទបរិសុទ្ធមួយក្រុមជារថយន្តសេរីទំនើបគឺ Range Rover Sport ពាក់ស្លាកលេខបាទភ្នំពេញ BL 33-99ដោយនៅក្នុងរថយន្តនោះមានមនុស្ស3នាក់គឺសុទ្ធតែពាក់ម៉ាកបាទម្នាក់អង្គុយខាងក្រោយពាក់អាវយឺតបាទមានសញ្ញា logo នគរបាលបាទដៃកាន់វិស្យុតាក់តងអះអាងថាខ្លួនជាមន្ត្រីជាន់ខ្ពស់របស់ក្រសួងមហាផ្ទៃនៅក្នុងនោះមានទាំងអង្គរៈ2នាក់ផងដែរពាក់ឈុតពណ៌ខ្មៅនិងបាទកាន់កាបូបធំមួយបាទសៀតក្លៀកព្រមទាំងមាននគរបាលប៉ោះបាទប៉ុន្មានអ្នកទៀតមកជាមួយដោយជិះរថយន្តផ្សេងគ្នាតែយ៉ាងណាក៏ដោយក្រោយពីមានការសម្របសម្រួលគ្នារួចក៏បានបញ្ចប់ទៅដោយភាគីបាទទាំងសងខាងបានដោះស្រាយបានសងសំណងចំនួនបាទ200ដុល្លារជូនម្ចាស់រថយន្តមន្ត្រីសណ្ដាប់ធ្នាប់បាទខណ្ឌដូនពេញរួចក៏បាយផ្លូវគ្នាទៅបានបាទដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like